Thank you.
ពីនេះចាំសម្ណាទៅប្រាក់គុំឡើងហើយបើធ្វើឲ្យចំណុចនេះបែកគណៈយុវតីឧបត្ថម្ភវិលមានរៀលនេះបើទូសណាចូលដែរហើយចាំសម្ណាដល់ដែរចេះពិសារព្រោះយកចាំសាំទូទៅគឺទូទៅគេនឹងបងគុំរបស់យ៉ាងខ្លាំងហើយទៅទីនេះណាបាទជា